ទីនាយធិបតីអាមេរិកលោក Biden អំពាវនាវឲ្យអ៊ីស្រាអែលឈប់បាញ់ទាហានអង្គការសហប្រជាជាតិនៅលីបង់បន្ទាប់ពីអង្គការសហប្រជាជាតិស្រែកខ្លាំងៗអំពីករណីដែលទាហានអ៊ីស្រាអែលបានបាញ់មើលមូលដ្ឋានកងរក្សាសន្តិសុខក្រោមឆ័ត្ររបស់ UN ប្រចាំប្រទេសលីបង់អ៊ីស្រាអែលបានធ្វើការផ្កឿនកាន់តែខ្លាំងនិងសម្ង្រោចបាញ់ប្រហារទៅកាន់ទីតាំងអង្គការសហប្រជាជាតិកាន់តែខ្លាំងដល់ថ្នាក់លោក Biden ចេញមុខធ្វើអន្តរាគមពលប៉ាឡេស្ទីននៅតាមការសាខាងជើងប្រឆាអ៊ីស្រាអែលវិប្រហារខ្លាំងណាស់បន្ទាប់ពីបានហោះចម្បាំងមួយគ្រឿងបានបាញ់ប្រហារពីអាកាសសម្រាប់មនុស្សយ៉ាងតិច22នាក់ទន្ទឹមនឹងនោះដែរអ៊ីស្រាអែលប្រកាសឲ្យប្រជាជនប៉ាឡេស្ទីននៅការសាខាងជើងនិងប្រជាជននៅលីបង់ខាងត្បូងប្រញាប់ចាកចេញទៅរកកន្លែងសវត្ថិភាពនៅពេលដែលមិនទាន់ហួសពេល អ៊ីស្រាអែលនឹងពលលះកាន់តែខ្លាំងទៅលើទីតាំងនោះអ៊ីស្រាអែលឥឡូវនេះដាក់ផែនការកាន់តែធំជាងមុនជាលក្ខណៈបងមួយសំណាញ់ចាប់យកត្រីទាំងអស់តាមដងអ៊ីស្រាអែលប្រងឝវីប្រហារក្រុមហាម៉ាស់នៅកាសាផងប្រងឝវីក្រុមហេសប៊ូឡានៅលីបង់ផងនិងប្រងឝវីអ៊ីរ៉ង់ផង មិនត្រឹមតែប្រេងឆៅប៉ុណ្ណោះទេអ៊ីស្រាអែលចងវិប្រហាទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់ថែមទីផងដូច្នេះសង្គ្រាមនេះមិនមែនល ुम ល ुम ទេអញ្ចឹងហើយបានជាអគ្គលេខាធិការអង្គការសហប្រជាជាតិចេងអំភៀវនីវឲ្យពិភពលោកខិតខំទប់ស្កាត់សង្គ្រាមនេះឲ្យបានទូបីក្នុងតម្លៃណាក៏ដោយទន្ទឹមនឹងនោះដែរ UN អំភៀវនីវ ពីកន្លែងប្រជុំអាស៊ាននៅទីក្រុងវៀងចັນប្រទេសឡាវអ៊ីស្រាអែលបាញ់ទៅលើប៉ុសយាមរបស់កងរក្សាសន្តិសុខអង្គការសហប្រជាជាតិបណ្ដាលឲ្យរងរបួស២នាក់ UN ស្រែកមិនបានប្រមាណផងអ៊ីស្រាអែលបាញ់កាន់តែខ្លាំងជាងមុនទៅទៀតទៅលើទីហ៊ានអង្គការសហប្រជាជាតិកងរក្សាសន្តិភាពនិយាយថាបញ្ជាការដ្ឋានរបស់ខ្លួនមួយកន្លែងនៅទីក្រុងណាកូរ៉ា ប្រទេសលីបង់ខាងត្បូងត្រូវបានអ៊ីស្រាអែលវាយប្រហារជាថ្មីកាលពីថ្ងៃសកមានករណីបាញ់តិហ៊ានអង្គការសហប្រជាជាតិមនេយប៉ុន្តែសំណងល្អគាត់អាចរួចផុតពីគ្រោះថ្នាក់ហើយហើយមុខរបូកកលែងធ្ងន់ធ្ងរដូចមិនដែរគេមិនដឹងថាតើណានាហ៊ានបាញ់តិហ៊ានរបស់ UN ស្ដែងស្ដែងដល់ថ្នាក់នេះប៉ុន្តែហេតុការនេះគឺបានកាត់ឡើងមួយថ្ងៃក្រោយតិហ៊ានអ៊ីស្រាអែលបាញ់កំភ្លើងដាក់ទីបញ្ជាការរបស់តិហ៊ាន UN ពីអ្នកជួបជុំគ្នា តាមពតមុននិងជ្រុលជ្រោះទៅលើ UN អ៊ីស្រាអែលក៏បានប្រកាសជាហោហែដែរថាសូមពួកគេចាក់ចេញពីទីនោះជាបន្ទាន់ព្រោះគ្រោះកំភ្លើងគ្មានផ្លាច់ទេនៅក្នុងពេលប្រយុទ្ធគ្នានឹងប្រផាប់ចាប់ប្រភិញបែបនេះជាមិនរួចពីការជ្រុលដៃជ្រុលជ្រឿងឡើយលោក Biden បានស្នើសុំដោយចិត្តស្មោះ នឹងនៅក្នុងបំណងល្អឲ្យអ៊ីស្រាអែលល្មមល្មមបានហើយកុំលេងខ្លាំងដៃពេកដាក់ថ្នាក់ធូរសង្គ្រាមទូនឹងពួកហាម៉ាសនឹងហេសឡាមមិនអស់ចិត្តឥឡូវបាយជាចង់ប្រលះទាំង UN មិនកើតទេ លោកប៉ាដិនសូមឱកាសនេះអំពាវនាវយ៉ាងទទូចឲ្យអ៊ីស្រាអែលបញ្ឈប់ទាំងស្រុងនឹងការបាញ់ប្រហារទៅលើកងរក្សាសន្តិភាពដែលកំពុងតែបំពេញបេសកកម្មនៅប្រទេសលីបង់ក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិការពិထានសោកនេះទិះហ៊ានអង្គការសហប្រជាជាតិវិនិច្ឆ័យជនជាតិឥណ្ឌូនេស៊ីបានរងរបួសបន្ទាប់ពីគេធ្លាក់លើប៉ុះយាមសាស្ត្រសេននិយាយថាការនោះទិះហ៊ានអ៊ីស្រាអែលបានបាញ់កំភ្លើងតម្រង់ដោយចេតនាទៅលើប៉ុះនោះតែម្ដងដែលសារពួកគេគិតថា គ្រោះថ្នាក់សម្រាប់ខ្លួនថ្នាក់ដឹកនាំបារាំងអ៊ីតាលីនិងអេស្ប៉ាញចេញសិក្ខាសាលាកាកតោតុះនៅថ្ងៃនេះពួកគេយល់ថាទឹកវើដែលមិនស្គាល់អក្រល់ល្អសខ្មៅដូច្នេះគូតែបញ្ឈប់នៅទឹកវើនេះទាំង